គ្រប់គ្នាវេលានឹងសំគូខ្ញុំតាំងតួជុំព្រំមីចរមកអរដ្ឋធានីព្រះធម្មីយកផលឡាហេតុនេះព្រះគុណម្ចាស់សូមត្រង់ត្រាស់ប្រងទេសនាអនុគ្រោះក្រៀនហងសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាអ្នកមាត់ថោរតនតយសៈខ្ញុំព្រះករុណាសូមលើកហត្ថាណមស្ការក្រថ្វាយបង្គំគុណព្រះសម្មាសម្ពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ពួងខ្ពស់សពសពកាលទាំងពួងសន្និមាសការបថេរានុថេរៈគ្រប់ព្រះអង្គនិងរានពោញាតញោមពុទ្ធបរិស័ទគ្រប់គ្នាដែលមានសេចក្តីជ្រះថ្លាចូលស្ដាប់ព្រះធម៌តាមកាលាយសូមណែសូមសុខទុក្ខគុណចាស់ញាតិញោមគ្រប់ព្រះអង្គគ្រប់គ្នាទាំងនៅអូស្ត្រាលីកម្ពុជានិងនៅសហរដ្ឋអាមេរិកសូមសុខទុក្ខតាមកាលាយទាំងសម្រាប់គុណចាស់ញាតិញោមអ្នកមានសេចក្តីជ្រះថ្លាចូលស្ដាប់ព្រះធម៌ណាសូមសុខទុក្ខគ្រប់ព្រះអង្គគ្រប់គ្នាទាំងស្មាននេះម៉ោង 9:34 នាទីព្រឹកនៅទីក្រុង Brisbane អូស្ត្រាលីហើយម៉ោង 6:34 នាទីព្រឹកនៅប្រទេសកម្ពុជាញាតិញោមនៅសហរដ្ឋអាមេរិកនោះម៉ោងពេលល្ងាច នៅខាងកាលីហ្វ័រញ៉ាខាងឡុងបិចជាដើមនោះម៉ោង 5:34 នាទីល្ងាចណាវេលាព្រឹកនេះស្ថិតនៅក្នុងថ្ងៃ8កើតខែចេឆ្នាំរងឆោស័ក
ពុទ្ធសករាជ2568ត្រូវនៅថ្ងៃថ្ងៃសុក្រទី14ខែមិថុនាឆ្នាំ2024ថ្ងៃនេះជាថ្ងៃសិលដែរ8កើតខែចេះញាតិញោមពុទ្ធបរិស័ទដែលមានសេចក្តីជ្រះថ្លាបានសមាទាននៅព្រះរតនត្រ័យគឺត្រៃសរណគមណាទាំងសមាទាននៅត្រៃសរណគមដល់ព្រះរតនត្រ័យជាទីពឹងហើយនឹងសមាទានសិល8ថ្ងៃបកតិបោសុតណា8កើតខែចេះនេះបានសមាទានបោសុតហើយក៏ព្យាយាមណាស្ដាប់ព្រះធម៌ស្ដាប់ព្រះធម៌ព្រះសង្ឃសំដែងតាមបណ្ដាវត្តនីមួយនីមួយស្ដាប់តល់ក្ដីស្ដាប់ព្រះធម៌តាមការ live តាម Facebook ក្ដីតាម page ក្ដីតាម YouTube ក្ដីឬក៏ស្ដាប់ខ្សែអត្ថធម៌ផ្សេងផ្សេងក៏ប្រព្រឹត្តទៅដើម្បីចម្រើនបុណ្យកុសលក្នុងថ្ងៃសិលហ្នឹងតែបណ្ណាបន្តបន្តទៅខ្ញុំបកកណាថ្មភាពនឹងបានឱកាសពេលវេលារដ្ឋនេព្រះធម៌នៅក្នុងព្រះសូត្រយកមកសម្ដែងជាបន្តដើម្បីបានជាធម្មទានពេលព្រឹកព្រះសូត្រដែលត្រូវសម្ដែងព្រឹកនេះមានឈ្មោះថាកលិតសូត្រណាកលិតសូត្រជាព្រះសូត្រទី5នៅក្នុងនន្ទវគ្គទី3ដែលមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយឧទាន3:52ទំព័រ175និងទំព័រ176ពុទ្ធចាស់ញាតិញោមអ្នកមានសេចក្តីជ្រះថ្លាចូលស្ដាប់ព្រះធម៌ជួយចែករំលែកវីដេអូដើម្បីបានជាធម្មទានទាំងអស់គ្នាកលិតសោតនេះអាចប្រើឈ្មោះមួយយ៉ាងទៀតក៏បានដែរគឺប្រើឈ្មោះថាមកកលៀនសោតណាមកកលៀនសោតក៏បានដែរព្រោះសំដែងតាក់ទងទៅជាមួយនឹងព្រះមហាមកកលៀនហើយកលិតហ្នឹងគឺជាឈ្មោះរបស់ព្រះមកកលៀនកាលដែលលោកនៅជាគ្រហស្ថពេលដែលលោកបានមកបួសបានសម្រេចជាព្រះរហន្តហើយមានឈ្មោះថាព្រះមហាមោគលានអេផ isode នេះប្រើឈ្មោះលោកកាលពីនៅមិនទាន់បួសណាកលិតៈណាអញ្ចឹងអាចដាក់ឈ្មោះកលិតៈសោតក៏បានមោគលានសោតក៏បានដែរព្រោះសភៅខ្លះសរសេរមោគលានសោតណាតែអត្ថកថាដើមគឺកលិតៈសោតណាជាប្រសូតទី5នៅក្នុងនន្ទវគ្គទី3ហ្នឹងនៅក្នុងប្រសូតនេះមានសេចក្តីយ៉ាងណាគុណចាស់ញាតិញោមនឹងបានតាមដានស្ដាប់គ្រប់ព្រះអង្គគ្រប់គ្នាខ្ញុំនៅអាត្មាពោលនានាណាពោលពោលនានាសេចក្តីនៅក្នុង3ដកហើយនឹងបានអត្ថាធិប្បាយតាមពេលវេលាដែរអេវមេសោតាំងប្រែថាខ្ញុំបានស្ដាប់មកយ៉ាងនេះអេកាំងសមយ៉ាងភគិវាសាវត្ថយ៉ាងវិហរតិចេតវនេអនាថៈបណ្ឌិកសៈអារាមេសម័យមួយព្រះមានប្រភេទត្រ
្រង់គង់នៅក្នុងវត្តយេតពនរបស់អាណាថាបនិកាសដ្ឋីជិតក្រុងសាវត្ថីតេនខោបណៈសមយេនៈអាយស្មាមហាមោគលៀណោភគវតោអវិទុរេនិសណោហោតេបលង្កំអាភោជិតបាអុចុងកាយំបនិធិយៈកាយកេតាយៈសតិយាអច្ឆតតាំងសុបតិដ្ឋតាយៈសម័យនោះឯងព្រះមហាមោគលៀនដ៏មានអាយុអង្គុយពេនភ្នែនក្នុងទីជិតនៃព្រះមានព្រះភិយហើយតម្រង់កាយមានកាយៈកេតាសតិតម្កល់សុខក្នុងសន្តានអត្តសាខោភគវីអាយសមន្តំមហាមោគលៀនងអវិទុរេនិសិនងបលង្កំអាភុជិត្វាឧចុងកាយំបនិធិយៈកាយៈកតាយៈសតិយាអច្ឆតតាំងសុបតិដ្ឋតាយៈព្រះមានប្រែថាព្រះមានប្រភិទ្រង់តូតឃើញព្រះមហាមោគលានដ៏មានអាយុអង្គុយពេនភ្នែនតម្រង់កាយមានកាយកេតាសតិតម្កល់សុខក្នុងសន្តានក្នុងទីចិត្តនៃព្រះអង្គអត្ថខោភគវីអេតមដ្ឋំវិតិត្វាតាយ៉ាងវេលាយ៉ាងអ៊ីម៉ងឧទានាងឧទានេសិប្រែថាលុះព្រះមានប្រភិទ្រង់ជ្រាបច្បាស់នៅសក្តីនោះហើយតើត្រង់បន្លឺឧទាននេះក្នុងវេលានោះថាសតិកាយតតាឧបតថតាឆសុផស្សាយតនេសុសង្វុតោសសតាំងភិក្ខុសមាហេតោជាញ្ញានិព្វានមត្តណោតេប្រែថាភិក្ខុតាំងសុបនៅកាយកតាសតិហើយបានសង្រួមក្នុងទ្វាទាំង6ដែលជាហេតុនៃភាសាមានចិត្តតាំងមមជានិច្ចក្បីដឹងព្រះនិព្វានចំពោះខ្លួនកលិតសោទី5ចប់នឹងគឺសេចក្តីដែលខ្ញុំអាត្មាបានលើកឡើងយកមកពណ៌នីគឺលើកយកមកនៅក្នុងបេដកភាគ52ទំព័រ170ប្រាំទំព័រ176ណាកោលីតសោតហ្នឹងតតបតបតបទៅនឹងបានអត្ថាធិប្បាយតាមពេលវេលាណាហើយពាក្យខាងដើមគាត់ចាស់ញាត់ញោមបានស្ដាប់មករឿយរឿយហើយអេវមេសុតាំងណាខ្ញុំបានស្ដាប់មកយ៉ាងនេះណាហ្នឹងគឺជាពាក្យដែលព្រះអនន្តលោកបានលើឡើងកាន់បឋមសង្គយនីដែរហើយបាលីថាអេកាំងសមយ៉ាងភគវាសវត្ថយ៉ាងជាដើមហ្នឹងក៏យើងអាចយល់បានហើយគឺនិយាយអំពីសម័យមួយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់គង់នៅវត្តជេតពនណាដោយច្រើនណាស់តើព្រះអង្គទ្រង់គង់នៅវត្តជេតពនហ្នឹងគឺច្រើនវសាណាហើយពធព្រះវិន័យដែលច្រើនក៏ប
បញ្ញត្តិនឹងសំដែងនៅវត្តជាតពន្ធច្រើនដែរតែច្រើនហ្នឹងហើយចឹងក្នុងការនងព្រះមហាមោគលានេះណាព្រះមហាមោគលានដែលជាព្រះអគ្គសាវកឆ្វេងរបស់ព្រះដំមានប្រភិយហើយព្រះមហាមោគលានគឺជាអេតតគៈផ្នែកខាងមានរិទ្ធណាអធិមន្តអធិមន្តានាងយតិទេមហាមោគលានោណាព្រះមហាមោគលានហ្នឹងគឺជាកម្ពុជាលើពិខុសតឡៃផ្នែកខាងមានរិទ្ធយើងសិក្សានៅក្នុងអេតតគៈហ្នឹងនឹងបានចេះចាំណាប្រតញ្ញោណាងយតិទាំងអញ្ញាកោដេញោអ្នកដឹងរត្រីមុនគេគឺព្រះអញ្ញាកោដេញាមហាបញ្ញាណាងយតិទាំងសរិបតោព្រះសរិបតនឹងកំពូលលោកវិខតឡាយព្រះខាមានបញ្ញាអធិមន្តានាងយតិទាំងមហាមោគលានោព្រះមហាមោគលានគឺកំពូលលោកវិខតឡាយព្រះខាមានឫទ្ធជាដើមនៅក្នុងការនោះព្រះមោគលានលោកអង្គុយពេនភ្នែនក្នុងទីចិត្តនៃព្រះមានប្រភិយតម្រងកាយមានកាយកិតាសតិតម្កល់សុខក្នុងសន្តានណាយើងស្ដាប់តេតងទៅជាមួយនឹងមានកាយកិតាសតិតម្កល់មុំឬក៏តម្កល់សុខនៅក្នុងសន្តានក្នុងសេចក្តីនេះលោកបានអធិប្បាយពន្យល់ពីនៅក្នុងកាយកតាសតិអត្ថកថាលោកបានពន្យល់ថាបទថាកាយកតាសតិសតិយាកាយកតាយសតិយាទៅសេចក្តីថាមានសតិដែលតាំងនៅក្នុងកាយគឺមានកាយជាអារម្មណ៍ដោយអំណាចកាយានុបស្សនាអញ្ចឹងនៅក្នុងសេចក្តីនេះពាក្យថាមានសតិតម្កល់សុខនៅក្នុងកាយនេះគឺមិនមែនសំដៅយកការចម្រើនសមាធិនៅក្នុងសមថកម្មដ្ឋានទេគឺសំដៅយកកាយានុបស្សនាសតិប្បដ្ឋាននៅពេលដែលព្រះមហាមោគលានលោកអង្គុយពេនភ្នែនលើកជើងស្ដាំដល់លើជើងឆ្វេងដៃស្ដាំដាក់លើដៃឆ្វេងហើយតម្រង់កាយមានកាយកតាសតិតម្កល់សុខក្នុងសន្តាននេះណាគឺពិចារណានៅក្នុងកាយានុបស្សនាសតិប្បដ្ឋានទេណាក្នុងសេចក្តីនេះលោកបញ្ជាក់ណានៅកមុតិទៀតគឺនឹងបញ្ជាក់បញ្ជាក់ត្រង់ថាកាយានុបស្សនាទេបឋានយើងដឹងហើយថាបើចេះជាបពៈមានដល់ទៅ6បពៈឬក៏14បពៈ6បពៈណាមានអានាបានបពៈគឺការកំណត់ខ្យល់ដង្ហើមចេញចូលឥរិយាបថៈបពៈ
កំណត់នៅឥរិយាបថ4សម្បជញ្ញៈបពៈណាមាននៅសម្បជញ្ញៈក្នុងការប្រើប្រាស់ជីវរជាដើមលក្ខមាននៃទលំទលាយជាងនឹងទៀតតែសូមបញ្ជាក់សង្ខេបលើបសង្ខេបសម្បជញ្ញៈបពៈគឺដឹងមាននៅសេចក្តីដឹងខ្លួនផ្សេងផ្សេងហ្នឹងគឺមានការដឹងក្នុងពេលដែលប្រើប្រាស់នៅសម្ពុទ្ធជីវរអីជាដើមចឹងទៅហើយមានធាតុមនសិការបពៈណាគឺពិចារណាធាតុ4មានធាតុដីជាដើមបដិកោលបពៈបដិកោលមនសិការបពៈពិចារណានៅអាការៈសំពីបកាអាការៈសំពីបកាឲ្យឃើញនៃជារបស់គួរខ្ពើមជាដើមហើយនឹងអ្នកវិស័យវេទកាបពៈណាពិចារណានៅរូបកាយប្រៀបទៅជាមួយនឹងសាកសពណាដល់កាយានុបស្សនាសតិប្បដ្ឋានណាតែបពៈសង្ខេបនោះគឺមាន6ពុស្សដាមាន14អញ្ចឹងទៅដូច្នេះនៅក្នុងអត្តន័យដែលលើកយកមកសម្ដែងក្នុងកោលិតៈសោតនេះកាយយៈកាយយៈកតាយៈសតិមានេះមានសេចក្តីថាមានសតិដែលតាំងនៅក្នុងកាយនោះគឺមាននៅកាយនោះជាអារម្មណ៍ដល់អំណាចកាយានុបស្សនាទេវឋានគឺលោកសម្ដៅយកធាតតុមនសិការបពៈក្នុងទីនេះទាំងគឺព្រះមហាមោគ្គល្លានោះលោកពិចារណានៅធាត4មានបថវីធាតធាតដីអបោធាតធាតទឹកទេជោធាតធាតភ្លើងនិងវាយោធាតធាតខ្យល់ហើយសូមបញ្ជាក់ទៀតថាការចម្រើនកាយក្នុងកាយនេះមានអត្តន័យច្រើនដូចបានលើកមកបាញ់មិនអញ្ចឹងណាការកំណត់ខ្យល់ដង្ហើមចេញចូលជាអនាបានបពៈក្តីការកំណត់នៅឥរិយាបថ4ដើរដេកឈរអង្គុយជាឥរិយាបថបពៈក្តីណាសម្បជញ្ញៈបពៈការកំណត់ដឹងគ្រប់ពេលវេលានៃការបត់ដៃបត់ជើងចូលបត់ដៃចេញលាជើងចូលលាជើងចេញអីណាងាកឆ្វេងងាកស្ដាំអីលាក់ហើយការកំណត់ធាត4ក្តីកំណត់អាការៈសម្បពីក្តីកំណត់កាយនឹងប្រៀបទៅជាមួយនឹងសាកសពក្តីគឺសុទ្ធតែចូលនៅក្នុងកាយានុបស្សនាស្ទើបថានេះគ្នាបាននៅក្នុងព្រះអត្តកថាលោកបញ្យលបន្ថែមទៀតថានៅពេលដែលព្រះមហាមោគ្គលានលោកពិចារណានៅធាត4នេះដើម្បីឲ្យចិត្តស្ងប់ហើយបានលោកពិចារណានៅលក្ខណៈរបស់កាយគឺពិចារណានៅលក្ខណៈរបស់ធាត4ឲ្យឃើញក្នុងធាតនីមួយនីមួយឯងមិនទៀងជាទុកជាអនត្តាណាលើកឡើងការត្រៃលក្ខទាំង3ទាំងដោយសតិនោះឯងសម្បយុទ្ធទៅជាមួយនឹងវិបស្សនាយើងហៅថាកាយានុបស្សនាសតិបដ្ឋានានោះណាយើងប្រើពាក្យថាកាយានុបស្សនាសតិប្បដ្ឋានគឺសតិរលឹកដឹងដល់កាយក្នុងកាយ
បញ្ជាក់ឲ្យឃើញថាកាយនឹងមានមែនប៉ុន្តែមិនមែនជាបរោះមិនមែនជាស្ត្រីទេត្រឹមតែជាអារម្មណ៍របស់សតិតែប៉ុណ្ណោះណាធាត4ជាដើមនោះគឺថាមានមែនដីទឹកផ្លើងខ្យល់មានមែនប៉ុន្តែនេះសត្វតោនជីវសញ្ញោសភាវោមិនមែនសត្វបកគលតួខ្លួនទេត្រឹមតែជាសភាវៈធម៌ដែលកើតឡើងប្រអាស្រ័យហេតុតែប៉ុណ្ណោះនៅពេលដែលសតិកំណត់ដឹងយ៉ាងហ្នឹងហើយបានបញ្ញាប្រសតិនេះកើតជាមួយនឹងបញ្ញាណាពេលណាដែលសតិកំណត់ដឹងនៅធាតមានដីជាដើមធាតដីជាដើមថាមិនទៀងជាដើមនោះហើយបានវិបស្សនាបញ្ញានេះកើតឡើងពិចារណានៅធម៌ហ្នឹងហើយបានលះបង់នៅការប្រកាន់ណាលះបង់នៅការប្រកាន់អញ្ចឹងយើងនិយាយអំពីការបដិបត្តិដើម្បីបានត្រាស់ដឹងណានិយាយពីការបដិបត្តិដើម្បីបានត្រាស់ដឹងរបៀបនៃការបដិបត្តិដើម្បីត្រាស់ដឹងគឺរបៀបអញ្ចឹងប៉ុន្តែសម្រាប់ព្រះមោគ្គល្លានលោកមិនមែនបដិបត្តិដើម្បីត្រាស់ដឹងទេព្រះមោគ្គល្លានលោកជាព្រះអរហន្តហើយណាលោកជាព្រះអរហន្តហើយនៅពេលដែលលោកពិចារណានៅធាត4នោះហើយលោកចម្រើននៅសតិប្បដ្ឋានដែលកំណត់ដឹងកាយក្នុងកាយយោធាត4របស់ជាអារម្មណ៍ហើយបានលើកកាន់ត្រៃលក្ខលើកឡើងកាន់ត្រៃលក្ខដៃទឹកភ្លើងខ្យល់ដែរមួយហ្នឹងគឺថាមិនទៀងជាទុច្ចនតាហើយបានបន្តបន្តមកលោកលោកអង្គុយចូលផលសមាបត្តិរបស់ខ្លួនណាមានន័យថាពីដំបូងលោកចម្រើននៅកាយានុបស្សនាបន្តមកលោកចម្រើនវិបស្សនាបន្តមកទៀតលោកចូលផលសមាបត្តិណាចូលផលសមាបត្តិហើយការចូលផលសមាបត្តិនេះដូចបានបញ្ជាក់ពីម្សិលមិញពីលិង្គសមាញ់អញ្ចឹងគឺមិនមែនដូចនិរោធសមាបត្តិទេនិរោធសមាបត្តិគឺចូលទៅទងំនៅក្នុងនិរោធនោះ7ថ្ងៃប៉ុន្តែផលសមាបត្តិគឺមិនកំណត់យ៉ាងឯចូលមួយលងាកឬក៏ចូលមួយបឋមយាមឬក៏ចូលក្នុងរយៈពេលមជ្ឈិមយាមឬក៏រយៈពេលបច្ឆិមយាមឬមួយក៏ចូលរយៈពេលមួយរាត្រីអញ្ចឹងទៅតាមអធិស្ឋានរបស់លោកណាចឹងព្រះមហាមោគលានឹងលោកគង់ចូលផលសមាបត្តិនៅទីមិនឆ្ងាយអំពីព្រះដ៏មានពភានៅពេលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបណាអេតមដ្ឋានេះគឺព្រះអង្គទ្រង់ជ្រាបអត្តពលគឺការដែលព្រះមោគលានឹងចម្រើនវិបស្សនាក្នុងកាយានុបស្សនាតិបដ្ឋានដោយការកំណត់ធាត4មកជាប្រធានហើយចូលផលសមាបត្តិណែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបណែនៅពេលដែលព្រះអង្គទ្រង់ជ្រាបច្បាស់នៅក្នុងសេចក្តីនោះហើយទើបព្រះអង្គទ្រង់ឧទានណែអ៊ីម៉ាំងឧទាននឹងឧទាននៃសេចក្តីណាណែព្រះអង្គទ្រង់បន្លឺឧទានដែលសម្ដែងការសម្រេចព្រះនិព្វានដោយសតិប្បដ្ឋានភាវនីណែនឹងព្រះអង្គទ្រង់បន្លឺឧទាននៅក្នុងវេលានោះទាំងណែពាក្យដែលព្រះអង្គទ្រង់ឧទានហ្នឹងគឺបេដកភាគ52ទំព័រ176ព្រះអង្គទ្រង់ឧទានថាសតិកាយកតាឧបតិតាឆសុផស្សាយតនេសុសង្ហុតោសសតាំងភិក្ខុ
សមាហិតោជាញ្ញានិព្វានៈមតនោតិណាប្រែថាភិក្ខុតាំងសុខនៅកាយគតាសតិហើយបានសង្រួមក្នុងទ្វាទាំង6ដែលជាហេតុនៃផស្សៈមានចិត្តតាំងមាំចនិចកបីដងព្រះនិព្វានចំពោះខ្លួននៅក្នុងបរមត្ថទីបនីអធកថាលោកបានពន្យល់ក្នុងពគាថានោះបទថាសតិកាយគតាឧបតិតាសេចក្តីថាសតិមានលក្ខណៈដោយដែលបានពោលហើយនោះឯងគឺសតិមានការរលឹកដឹងណាសតិនោះមានលក្ខណៈរលឹកដឹងណាបើយើងប្រើនៅក្នុងសតិប្បដ្ឋានគឺរលឹកដឹងនៅស្ថានទាំង4ហ្នឹងណារលឹកបាននៅរលឹកដឹងបាននៅស្ថានទាំង4គឺរលឹកដឹងនៅកាយក្នុងកាយវេទនាក្នុងវេទនាចិត្តក្នុងចិត្តធម៌ក្នុងធម៌ណានៅក្នុងសតិប្បដ្ឋានគឺលោកសំដែងនៅសតិជាប្រធានរបស់បញ្ញាការចម្រើនសតិប្បដ្ឋានត្រូវមានបញ្ញាណាសហការជាមួយទើបអាចត្រាស់ដឹងនៅមគ្គផលបានតែលោកប្រើពាក្យសតិជាប្រធានបញ្ញាក៏ជាមួយនឹងសតិហ្នឹងប៉ុន្តែលោកលើកយកសតិណៃជាប្រធាននៅក្នុងការកំណត់ដឹងនៅពេលណាដែលសតិកំណត់ដឹងនៅកាយក្នុងកាយចិត្តដល់នោះហើយទើបបញ្ញាកើតឡើងដែលមានបលិថាសម្បជញ្ញៈនោះសម្បជញ្ញៈណាគុនចាស់ញាតិញោមដូចច្រើនច្រើនអានសម្បញ្ញៈសម្បញ្ញៈតាមពិតមិនមែនសម្បញ្ញៈទេសម្បជញ្ញៈណាអង្គធម៌គឺបានដល់បញ្ញាអញ្ចឹងពេលដែលសតិកំណត់ដឹងនៅកាយក្នុងកាយដូចជាកំណត់ដឹងចិត្តដង្ហើមចេញចូលក្តីកំណត់ដឹងអិរិយាបថដែលដូចចូលអង្គុយក្តីកំណត់ដឹងបព្វៈណាមួយនៅក្នុងកាយានុបស្សនាក្តីពេលដែលកំណត់ដឹងយ៉ាងនឹងហើយបញ្ញាចាប់ផ្ដើមកើតកំណត់លះបង់នៅការប្រកាន់លះបង់នៅការយល់ខុសលះបង់នៅការប្រកាន់លះបង់នៅកិលេសដតៃៗទៀតនឹងដោយមាននៅសតិនឹងឯងជាប្រធានណាសតិនឹងជាធំក្នុងការកំណត់ដឹងឲ្យស្គាល់ស្គាល់នៅធរដែលជាបរិបកណាធរដែលជាបរិបកគេឡះសធរឬក៏អកុសលធរតាមមួយក៏ដោយដែលជាបរិបកណាដូចជាមិច្ឆាទិដ្ឋិកើតឡើងយល់ឃើញថាខ្លួនមានខ្លួនមានណារូបរបស់ខ្លួនមានខ្លួននៅរូបជារបស់ខ្លួនខ្លួននៅក្នុងរូបរូបនៅក្នុងខ្លួនខ្លួននៅក្នុងរូបណាគឺការយល់ខុសជាតួសកាយតិដ្ឋិហ្នឹងរូបជារបស់ខ្លួនខ្លួនមានរូបរូបនៅក្នុងខ្លួនខ្លួននៅក្នុងរូបវេទនាជារបស់ខ្លួនខ្លួនមានវេទនាវេទនានៅក្នុងខ្លួនខ្លួននៅក្នុងវេទនាជាដើមអញ្ចឹងនៅពេលណាដែលសតិកំណត់ដឹងថានោះគឺជាតួកិលេសជាតួអកុសលសម្បជញ្ញៈតួបញ្ញាក៏ឡងចាប់ដើមលះបងណាលះបងនៅការប្រកាន់ហ្នឹងលះបងនៅការយល់ខុសហ្នឹងអញ្ចឹងសតិហ្នឹងជាប្រធានជួយឧបការៈដល់ធោដតីដែលត្រូវកើតបន្តយើងស្ដាប់ទៅហាក់ដូចថាធោហ្នឹងកើតមុនក្រោយតាមពិតកើតព្រមគ្នាក្នុងពេលហ្នឹងទេសតិនិងបញ្ញាត្រូវកើតព្រមគ្នាប៉ុន្តែយើងនិយាយពីលក្ខណៈវាខុសគ្នាណាសតិជាប្រធានហើយបានជាឧបករណ៍ដល់ធរតីមាននៅ
បញ្ញាមាននៅវិរិយៈអីជាដើមអញ្ចឹងទៅណាអញ្ចឹងក្នុងសេចក្តីនេះព្រះមហាមោគ្គល្លានបញ្ជាក់ឡើងវិញលោកចម្រើននៅកាយក្នុងកាយនេះមានកាយៈកិតាសតិតម្កល់សុខនៅក្នុងខ្លួនណាគឺបានដល់ការចម្រើននៅធាត4នោះឯងណាចម្រើននៅធាត4នោះឯងនៅពេលដែលកំណត់ដឹងនៅធាត4ដោយត្រៃលក្ខធម៌នឹងហើយបន្តបន្តទៅទៀតក៏លោកចូលនៅក្នុងផលសមាបត្តិរបស់ខ្លួននោះឯងណាដល់បញ្ជាក់ឡើងវិញទៅនៅក្នុងសេចក្តីហ្នឹងហើយបានថាកថាលោកបញ្យលតកតូនទៅជាមួយនឹងសតិជាប្រធានហើយបានចម្រើនហោហែមកដល់សតិជាធម៌មួយដែលប្រព្រឹត្តទៅជាមួយនឹងបញ្ញាណាប្រព្រឹត្តទៅជាមួយនឹងបញ្ញាណាមានបញ្ញាជាគូដៃដែលកំណត់នូវបច្ច័យទាំងឡាយបច្ច័យនេះមិនមែនសំដៅដល់សម្ពត់ជីវរចង្ហាន់បិណ្ឌបាតទេណាបច្ច័យរបស់សង្ខារធម៌ហ្នឹងណាដោយអំណាចការកំណត់នូវធាត4ពោលគឺកាយនិងឧបាទេយរូបដែលអាស្រ័យធាត4នោះតអំពីនោះទៅប្រព្រឹត្តទៅដល់អំណាចការកំណត់បច្ច័យទាំងនោះមានជាអនិច្ចលក្ខណៈជាដើមឃើញទេណាហើយបានមួយយ៉ាងទៀតលោកពោលដោយសតិជាប្រធានទៅត្រង់សំដែងចំពោះការបន្តបន្តគ្នាមកនៃបញ្ញាដែលរាប់បញ្ចូលក្នុងបរិញ្ញា3ដែលសម្បយុទ្ធដោយសតិទៅឯងណាគឺណាឡើងនៅក្នុងសេចក្តីអធិប្បាយបាទឯកគាថាខាងដើមហ្នឹងទៅណាហើយនិយាយដល់បរិញ្ញា3អាហ្នឹងយើងត្រូវសិក្សានៅក្នុងបរិញ្ញា3ទៀតតែក្នុងទីនេះយើងមិនបានស្ដាប់ពើស្ដាទេព្រោះក្រំតែលោកបញ្ជាក់បញ្យលអំពីសតិដែលកើតឡើងជាមួយនឹងបញ្ញាហ្នឹងកើតតតគ្នារហូតដល់តាកតងទៅជាមួយនឹងបរិញ្ញា3មានញាតបរិញ្ញាតៃរណបរិញ្ញាបហានបរិញ្ញាអញ្ចឹងទៅណាញាតបរិញ្ញាហ្នឹងគឺថាកំណត់ដឹងនៅទុក្ខសច្ចៈជាដើមតៃរណបរិញ្ញាក៏ពិចារណាណាពិចារណាថាទុក្ខសច្ចៈហ្នឹងគឺមានមែនមិនមែនមនុស្សទេវតាព្រមណាអ្នកទុក្ខអីហ្នឹងទេហើយក៏មាននៅបហានបរិញ្ញានោះលះបង់នៅការប្រកាន់ថាការកើតចាស់ឈឺស្លាប់ជាខ្លួនមានខ្លួនអីអ្នកកើតចាស់ឈឺស្លាប់ជាដើមអញ្ចឹងទៅណាអានឹងបរិញ្ញាណាតែអធិប្បាយឲ្យពុស្ដាទៅអីបាទថាឆៈសុភាសាយតនេសុសង្ឃវុតោសេចក្តីថាព្រះយោគីអ្នកប្រកបដោយភាពជាអ្នកមានសតិប្រកបក្នុងកាយតាមដែលពោលហើយទើបបដិសេធការប្រព្រឹត្តទៅនៃបញ្ញាឃើញទេគឺលោកលើយកសតិជាប្រធានបានលោកមិនបានប្រើពាក្យថាបញ្ញាជាប្រធានផងទេគឺប្រើពាក្យសតិជាប្រធានបដិសេធបញ្ញាគឺមានន័យថាមិនយកបញ្ញាជាប្រធានទេក្នុងការចម្រើនកាយក្នុងកាយនៅក្នុងពេលនោះតែបញ្ញានឹងកើតបន្តបន្តមកណាប្រើពាក្យថាកើតបន្តព្រោះការទៅចម្រើនកាយានុបស្សនាក្នុងទ្វារទាំង6មានចក្ខុទ្វារជាដើមដែលជាហេតុនៃផស្សៈ
អពិជាជាដើមដែលគួរនឹងកើតក៏កើតឡើងកាលនឹងបាត់បាំងនៅអពិជាជាដើមនោះទៅត្រាស់ហៅថាអ្នកសង្រួមក្នុងទ្វារ6មានចក្ខុទ្វារជាដើមនោះដោយពាក្យនោះព្រះវិភាកទ្រង់សំដែងដល់ញានសង្វរៈញានសង្វរៈនេះគឺបានដល់បញ្ញានោះឯងទៅណាគឺនៅពេលដែលយើងប្រើពាក្យសង្វរៈ5យ៉ាងវាមានសីលសង្វរៈណាវាមានសតិសង្វរៈញានសង្វរៈឃើញទេណាមានវិរិយៈសង្វរៈអីតទៀតមកណាអានឹងយើងប្រើនៅក្នុងសង្វរៈហ្នឹងណាចឹងនៅក្នុងសេចក្តីនេះគឺពេលដែលយើងលើកអំពីញានសង្វរៈមកហ្នឹងនៅពេលដែលយើងលើកពីញានសង្វរៈមកគឺតាកតងទៅជាមួយនឹងការមាននៅបញ្ញាណាការមាននៅបញ្ញាដែរក្នុងសង្វរៈទាំង5យ៉ាងនោះមានបាតិមកខសង្វរៈសតិសង្វរៈញានសង្វរៈខន្តិសង្វរៈនិងវិរិយៈសង្វរៈបាតិមកសង្វរៈគឺការសង្រួមនៅក្នុងបាតិមកគឺសិលរបស់ភិក្ខុហើយសតិសង្វរៈនេះគឺការសង្រួមឥន្ទ្រីយ៍6នោះឯងទៅហើយញានសង្វរៈហ្នឹងគឺបានដល់តួបញ្ញាហើយខន្តិសង្វរៈហ្នឹងគឺមានខន្តីវិរិយៈសង្វរៈហ្នឹងគឺការពាក្យថាសង្រួមវិរិយៈក្នុងទីនេះមិនមែនមានន័យថាអត់ព្យាយាមទេគឺបានដល់ការព្យាយាមលះបង់នៅអកុសលវិតកៈដែលកើតឡើងហៅថាវិរិយៈសង្វរៈណាអញ្ចឹងការសង្រួមឥន្ទ្រីយ៍ទាំង6នេះណាទៅរួមផ្នែកជាចំណងដាប់កាយចិត្តណាគឺមាននៅសតិនឯងជាធំហើយការលះបង់នៅកិលេសដែលហូរទៅតាមទ្វារទាំង6នោះឯងគឺមានបញ្ញានោះជាធំគឺមានបញ្ញាហ្នឹងគឺជាអ្នកលះបង់ទៅបញ្ញានោះជាតួលះបង់ណាឲ្យឈ្មោះថាញានសង្វរៈហើយការសង្រួមអេនត្រីគឺឲ្យឈ្មោះថាសតិសង្វរៈអញ្ចឹងទៅហើយបត់ថាសៈសតាំងភិក្ខុសមាហិតោសេចក្តីថាភិក្ខុនោះមានសតិប្រកបហើយយ៉ាងនោះនឹងសង្រួមហើយក្នុងទ្វារទាំងពួងមិនបញ្ជូនចិត្តទៅក្នុងអារម្មណ៍ដែលច្រើនពិចារណាដល់អំណាចអនិច្ចលក្ខណៈជាដើមចម្រើនវិបស្សនាការញៀនចាស់ខ្លារឹងមាំប្រព្រឹត្តទៅក៏មានចិត្តតាំងមាំដោយសមាធិដែលសម្បយុត្តដោយវិបស្សនាប្រព្រឹត្តទៅជាប់តមិនដាច់រយៈតែម្ដងតាំងពីលំដាប់អនុលោមញ្ញានដល់រាបដល់កាត់កោត្រភូញ្ញានហ្នឹងញ្ញានជាលោកយៈទៅឆ្លងពីកោត្រភូញ្ញានទៅបានដល់ញ្ញានជាលោកត្រណាហើយបាត់ថាជាញ្ញានិព្វានអ្នកមត្តណោសេចក្តីថាព្រះនិព្វានដែលជាអសង្កតធាតនៅមកនៅសេចក្តីសុខយ៉ាងពិតប្រកបដោយជាអារម្មណ៍ដ៏ល្អរបស់មគ្គញ្ញាននិងផលញ្ញានណាព្រះនិព្វានហ្នឹងគឺជាអារម្មណ៍ដ៏ល្អិតដ៏ល្អដ៏ឆ្នើមនេះគឺជាអារម្មណ៍ដ៏ល្អិតរបស់មគ្គញ្ញាននិងផលញ្ញានដែលបានបញ្ញត្តិថាអត្តាព្រោះมันជាអារម្មណ៍របស់ពុទ្ធជនដតី
ដោយហោចទៅសំបីត្រឹមតែយល់សប់មានន័យថាព្រះនិព្វានមិនមែនជាអារម្មណ៍របស់ចិត្តរបស់ពុទ្ធជននោះទេណាជាអារម្មណ៍របស់មេគញ្ញានិងផលញ្ញានដែលជាចិត្តរបស់ព្រះអរិយបុគ្គលតែប៉ុណ្ណោះនឹងបានលោកបញ្ញត្តិពាក្យថាអត្តាព្រោះមិនជាអារម្មណ៍របស់ពុទ្ធជនដតីដោយហើយទៅសំបីត្រឹមតែយល់សប់តែព្រោះជាផ្នែកមួយនៃមេគញ្ញាននិងផលញ្ញាននោះរបស់ព្រះអរិយទាំងឡាយនឹងព្រោះដូចជាអត្តាទើបហៅថាអត្តនោដែលរបស់ខ្លួនកបីដឹងគឺកបីជ្រាបព្រះនិព្វាននោះអធិប្បាយថាកបីចាក់ធ្លុះគឺកបីធ្វើឲ្យជាច្បាស់ដោយមេគញ្ញាននិងផលញ្ញានទាំងឡាយណាគឺត្រូវធ្វើឲ្យជាច្បាស់ដោយមេគញ្ញាណផលញ្ញាណណាតើមេគញ្ញាណកើតឡើងទៅមានព្រះនិព្វានជាអារម្មណ៍ផលញ្ញាណកើតឡើងទៅមានព្រះនិព្វានជាអារម្មណ៍ដោយពាក្យនោះព្រះដ៏មានប្រភពទ្រង់សំដែងដល់សេចក្តីដែលព្រះអរិយទាំងឡាយមានចិត្តបង្អន់ទៅក្នុងព្រះនិព្វាននោះឯងណាយ៉ាងទៀតលោកអធិប្បាយបទថាសតិកាយកតាឧបតិតានេះទ្រង់សំដែងដល់កាយានុបស្សនាសតិប្បដ្ឋានបទថាឆសុផស្សាយតនេសុសង្វុតោសេចក្តីថាឈ្មោះថាផស្សាយតនៈព្រោះជាដែនមកចំពោះគឺជាហេតុនៃផស្សៈក្នុងផស្សាយតនៈទាំងនោះឯងព្រោះតែមានផស្សៈទើបមានវេទនាព្រោះតែមានអាយតនៈទើបមានផស្សៈជាបច្ច័យតគ្នាធូរនៅក្នុងបរិច្ចសុបាទហ្នឹងឈ្មោះថាសង្រួមហើយព្រោះតណ្ហាជាដើមមិនប្រព្រឹត្តទៅក្នុងវេទនាទាំង6មានចក្ខុសម្ផស្សជាវេទនាជាដើមដែលមានភាសានោះជាហេតុគឺកើតឡើងព្រោះភាសាជាបច្ច័យដោយពាក្យនោះព្រះមានព្រះភិក្ខទ្រង់សំដែងដល់វេទនានុបស្សនាសតិប្បដ្ឋានបទថាសសតាំងភិក្ខុសមាហិតោសេចក្តីថាភិក្ខុឈ្មោះថាតាំងមមជាប់តរហូតដល់អស់កាលចិន្តិចមិនមានចន្លោះព្រោះមិនមានសេចក្តីរវើរវាយក៏ភិក្ខុនេះឈ្មោះថាជាអ្នកមិនរវើរវាយព្រោះដល់ទីបំផុតដោយសតិប្បដ្ឋានភាវនាដោយប្រការទាំងពួងមែនពិតការលោកពិចារណាកំណត់បានមិនឲ្យសេះសល់ក្នុងឧបាទានខណ្ឌ5ដែលផ្សេងដោយប្រភេទនៃកាលមានអតីតកាលជាដើមដោយពាក្យនេះព្រះមេវិភាកទ្រង់សំដែងដល់សតិប្បដ្ឋានដែលនៅសល់ណាគឺសំដៅដល់ចិត្តតានុបស្សនានឹងធម្មានុបស្សនាបន្តក្រៅពីនោះទៀតទៅបទថាជាញានិព្វានមតនោសេចក្តីថាភិក្ខុអ្នកទំលាយកិលេសជាអ្នកដល់នៅទីបំផុតនៃសតិប្បដ្ឋានភាវនាទាំង4តាំងនៅដោយអាការៈយ៉ាងនេះខ្លួនឯងនៅឯងក៏បីដឹងនៅខ្លួនឯងនៅកិលេសបរិនិព្វានរបស់ខ្លួននៅកិលេសនិព្វានរបស់ខ្លួនដោយបច្ចវេគ្គនញ្ញាណគឺមានតែខ្លួនឯងទេដែលដឹងណាដឹងដោយខ្លួនឯងដឹងនៅអីគឺដឹងនៅកិលេសនិព្វានរបស់ខ្លួនដោយបច្ចវេគ្គនញ្ញាណគឺពិចារណាថាតើកិលេសដែលបានលះហើយនឹងមាននៅទៀតដែរឬក៏អត់ណាកិលេសដែលលះហើយនោះមាននៅសល់ទៀតទេឬក៏អស់ហើយអានឹងគឺត្រូវដឹងដោយបច្ចវេគ្គនញ្ញាណមិនមែនបុគ្គលណាទៅប្រាប់ទេណាឯងក្នុងសេចក្តីនឹងប្រើពាក្យថាក
ិលេសនិព្វានឬក៏កិលេសប្រនិព្វានមានន័យថាកិលេសនោះត្រូវលះអស់ដោយមគ្គណាដោយមគ្គពិចារណាដោយបច្ចវេក្ខញ្ញាណណាពិចារណានៅធម៌ដែលខ្លួនឯងបានសម្រេចហើយនៅពិចារណានៅកិលេសដែលខ្លួនបានលះបង់គឺលះបង់ដោយមគ្គញ្ញាណនោះឯងគឺមានតែខ្លួនឯងទេដែលដឹងច្បាស់នៅដឹងច្បាស់តែខ្លួនឯងទេណានៅក្នុងសេចក្តីហ្នឹងម្យ៉ាងទៀតដោយបទថាសតិកាយកតាឧបតិតានេះទ្រង់សំដែងដល់សេចក្តីដែលព្រះធរៈជាអ្នកមានសតិចាស់ខ្លាដោយការសំដែងដល់ការកំណត់ដឹងតាមសភាវៈនៃកាយរបស់ខ្លួននិងរបស់អ្នកដទៃដោយបទថាឆៈសោភាសាយតនេសោសាងវុតោនេះព្រះអង្គទ្រង់សំដែងដល់ការដែលព្រះធរៈដល់ភាពជាអ្នកបរិបូរណ៍នៃបញ្ញាដែលប្រកាសដល់សម្បជញ្ញៈដល់អំណាចនៃការនៅដោយសេចក្តីស្ងប់ជាដើមដែលសំដែងដល់សេចក្តីសង្រួមយ៉ាងពិតប្រកបក្នុងទ្វារ6មានចក្ខុទ្វារជាដើមដោយបទថាសៈសតាំងភិក្ខុសមាហិតោនេះទ្រង់សំដែងអនុពពពវិហារសមាបត្តិ9ដោយសំដែងដល់ភាពជាអ្នកច្រើនដោយសមាបត្តិនោះឯងភិក្ខុអ្នកមានភិក្ខុអ្នកមានសភាពយ៉ាងនេះកបីដឹងនិព្វានរបស់ខ្លួនគឺកបីដឹងកបីគិតដល់អនុបាទិសេសនិព្វានធាតរបស់ខ្លួនតែម្យ៉ាងប៉ុណ្ណោះព្រោះมันមានករណីយកិច្ចដែលក្រៃលែងព្រោះធ្វើកិច្ចសម្រេចហើយអធិប្បាយថាសម្បីកិច្ចដែលលោកនឹងកបីគិតក៏មិនមានណាមានន័យថាកិច្ចដែលត្រូវគិតត្រូវចម្រើនដើម្បីបានសម្រេចធរតីណាទៀតដើម្បីលះបង់កិលេសណាទីគឺអត់មានទេគឺមានតែការពិចារណានៅនិព្វានធាតុរបស់ខ្លួនប៉ុណ្ណោះណាមានន័យថាលោកពិចារណាដល់សេចក្តីស្ងប់នៅក្នុងព្រះនិព្វានណាគឺថាពេលដែលលោកអស់អាយុត្រូវព្រះនិព្វានគិតដល់អនុបត្តិសេសនិព្វានរបស់ខ្លួនតែប៉ុណ្ណោះអត់មានគិតដល់កិច្ចដតីនោះទេណាតែមិនមែនគិតដល់អំណាចតណ្ហាទេណាមិនមែនគិតដល់អំណាចកិលេសណាមួយទេណាគិតដល់សតិបញ្ញាតែប៉ុណ្ណោះទេណានេះគឺជាសេចក្តីអធិប្បាយនៅក្នុងកលិតសោតប៉ុណ្ណឹងណាទេណាគាត់ចាស់ញាតិញោមស្ដាប់ព្រះធម៌ឆ្ងល់មិនយល់ត្រង់បាទនៃប្រកាសថាឬក៏អត្តនៃធัวក្នុងចំណុចណាមួយអាចសាកសួរបានណាតែកំណត់ស្មារតីនឹងបញ្យលឲ្យបានច្បាស់លាស់បើសិនជាមានចម្ងល់ទាំងណាឥឡូវប៉ុណ្ណឹងអធិប្បាយក្នុងកលិតសោតដែលជាប្រសោតទី5នៅក្នុងនន្ទវៈទី3ណាដែលមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយឧទានបាយ10ភាគ52ទំព័រ175និងទំព័រ176ណាចប់ដោយបរិបោប៉ុណ្ណឹងសូមប្រគេនបុណ្យដល់ព្រះធរណធរៈគ្រប់ព្រះអង្គជូនបុណ្យញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាជ្រះថ្លាអនុមោទនាបានសម្រេចបុណ្យធម្មទាននៅក្នុងវេលាព្រឹកនេះគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាសូមអនុមោទនាសំលីគុណចាស់លាញាតញោមគ្រប់ព្រះអង្គគ្រប់គ្នាប៉ុណ្ណឹងប្រគេនពរជូនពរគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនា